ាស់សួស្តីប្រិយមិត្តទាំងអស់ជាទីរាប់អានថ្ងៃនេះអ្នកខ្ញុំសូមជូនអាហារផ្លូវចិត្ត២យ៉ាងដែលអ្នកគួរចងចាំព្រោះនឹងអាចជួយអប់រំផ្លូវចិត្តរបស់អ្នកឲ្យបានភ្លឺស្វាងអាហារផ្លូវចិត្តទី1ពេលឆ្លោះគ្នាម្នាក់ម្នាក់មើលឃើញកំហុសគេងាយណាស់ហើយមិនសូវឃើញកំហុសខ្លួនឯងទីចិត្តដែលមិនបានអប់រំល្អខ្លាចជាសត្រូវដ៏កំណាចបំផ្លាញសេចក្តីសុខរបស់អ្នកបើគេជាអ្នកហើយអ្នកជេរគេវិញនោះអ្នកទាំងពីរមិនសូវខុសគ្នាប៉ុន្មានទេហូបអាហារមិនល្អនាំឲ្យឈឺកាយគិតរឿងមិនល្អនាំឲ្យឈឺចិត្តភាពក្រអឺតក្រទមមិនបង្ហាញថាអ្នកគ្រាន់បាននោះទេអាហារផ្លូវចិត្តទី2ស្លាប់ទៅយកអ្វីទៅបានទេរៀនធ្វើទៀនខ្លះគ្រាន់បានជាពូជបុណ្យទៅកាន់បរលោកនេះបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មនាំឲ្យរកស៊ីមិនឡើងទេចំណាយពេលមើលរឿងក្តៅក្រហាយច្រើនចិត្តអ្នកអាចក្តៅក្រហាយតាមដែរមើលអានស្ដាប់រឿងដែលនាំឲ្យចម្រើនចិត្តព្រះពុទ្ធមិនយកទោសទេវទត្តទេតែបាបកម្មមិនបានភ្លេចទេវទត្តឡើយកុំចងពៀរគ្នាបើខឹងឲ្យឆាប់បាត់មនុស្សចិត្តចង្អៀតចិត្តព្យាបាទអាយុមិនវែងទេបើអាយុវែងក៏មិនសុខចិត្តដែរព្រោះភ្លើងឆេះក្នុងចិត្តរាល់ថ្ងៃសូមអរគុណរាល់ការចុចស្ដាប់របស់អ្នកនាង